តែសូនព្រមបាត់អូនទៅហើយមុំឲ្យបងយំសែនកង្វល់នឹងស្នេហាធ្លាប់រួមមេត្រីវៃវៃប្រែប្រួលអស់ហើយរូបមានប្រាំងមកគប់ចិត្តណៃថ្លៃធម្មជាតិខៀវស្រងប្រជាស្រពោនដិតនៃស្នេហ៍ពេលក្តីគ្មានតម្លៃឡើយណាឥឡូវប្រែបាត់មិនឃើញស្នេហ៍ហើយកុំលូពេកខែប្រាំងវាអញ្ចឹងហើយឲ្យវាស៊ីច្បាំងនៅផ្ទះខ្លះទៅចាំពេលណាទំនេរបងនឹងទៅជ្រូតស្មៅបឹងឲ្យវាស៊ីឪមិនគួរខូចឆាប់រហ័សសោះកាត់មកជាកូនអ្នកក្ររកលុយជារឿងពិបាកមែនដូចបងអញ្ចឹងជាប់បាក់ឌុបទៅហើយម៉ែគ្មានលុយឲ្យទៅរៀនបន្តនៅមហាវិទ្យាល័យទៀតស្រែនៅតែស្រែអញ្ចឹងអើយអានឹងអើយពាក្យចាស់លោកពោលថាយើងត្រូវតែស្រឡាញ់របស់ដែលយើងមានទើបការរស់នៅអើយបងខុសផ្លូវហើយបងហើយអញដឹងហើយបើដឹងហើយទៅផ្លូវផ្សេងផ្លូវសាលារៀនហ្នឹងអើយបងនេះឯងកុំចេះអើយខ្ញុំនិយាយឲ្យថាខ្ញុំនេះកុំចេះអីណាវទៅវិញទៅវិញហើយអុយអញ្ចឹងណែឯងដឹងទេថ្ងៃនេះណាគ្នាធ្វើគណិតដូចជាមិនចេញគ្នាក៏អញ្ចឹងដែរអត់មិនបានល្អទេអញ្ចឹងទេថាគ្នាពិតជាជាប់គ្នាធ្វើចេញបានល្អខុសច្រើនដល់ចុះឯងវិញចាំមិនដែរមានអីគ្នាធ្វើចេញចាប់ផងខំរៀនទៅណែឯងជួយមើលគ្នាទៅមើលដូចជាសជាងមុនទេសហើយសហើយតាំងឆាប់ឡើងមែនណាអត់ហ៊ានមើលទទួលផងដល់ចេញមកចំនេះក៏អញ្ចឹងដែរប៉ុន្តែចេញមកចំតែម្ដងបានចេញទៅផ្ទះហើយមែនហើយអេពូម៉ានេះទៅផ្ទះហើយណាមួយហើយអេតាណាបាយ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 ដឹងហើយតោះពួកយើងឲ្យលឿនតោះចាំអ្នកបាត់ទទួលសិនចាំទៅនេះហើយលីហើយលីហើយបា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 យពេលប្រឡងចាប់បាក់ដប់ហើយម៉ែឲ្យគ្នាទៅរៀនតនៅឯភ្នំពេញពេលនោះណាគ្នានឹងធ្វើខ្លួនឲ្យស្អាតមិនដូចអ្នកស្រែខ្លះអាមិនអាវខោមិនខោមើលទៅរូបរាងបែបនេះចូលក្រុងមិនរួចទេចំណែកគ្នាវិញម៉ែគ្នាប្រហែលជាឲ្យគ្នាឈប់រៀនហើយព្រោះគាត់ឲ្យគ្នាមានប្តីថាម៉េចឯងហ្នឹងត្រូវមានប្តីចុះគេជាកូនចៅអ្នកណាដែរហើយបើសិនជាគ្នាវិញណាគ្នាសុំបែកបាក់សិនហើយគ្នាមិនចង់រស់នៅដុតចង្គៀងប្រេងកាតងូតទឹកថ្លឹកត្រពាំងអូយខ្មៅសាច់អស់ណោះមើលចដូនមួយគ្នាណាគេតាមទឹកដោះកនៅផ្ទះវិឡាសាច់សឲ្យម៉ត់ខៃគ្នាប្រហែលជាប្រាថ្នាប្តីជាអ្នកទីក្រុងហើយរឿងប្តីស្រីមិនមែនចេះតែប្រាថ្នាបានតាមចិត្តយើងនោះទេព្រោះយើងជាកូនស្រីឯងមិនទាន់ប្រាប់គ្នាថាកូនប្រុសធ្វើអ្វីដែរលើថាជាកូនមេព្រៃនៅស្រុកយើងនេះឯងអូនោះអាម៉ាស៊ីពីអ្នកបងប្អូននោះហីប្រហែលជាគេមករកកូនដណ្ដឹងគេហើយនរ៉ាហ្នឹងហីការពិតនរ៉ាគេជាមនុស្សល្អស្គាល់ចាស់ស្គាល់ទុំមិនមែនដូចជាប្អូនទេគួរឲ្យស្អប់នរ៉ាគាត់គឺជាមនុស្សរឹកពៀននឹងណតែប្អូនគាត់អាងធ្វើជា PM រៀងកអិតបន្តិចតែខ្ញុំដូចជាមិនចូលចិត្តគាត់សោះនៅក្បែរយូរទៅកុំតែចូលចិត្តទេណែអញ្ចឹងគ្នាលាឯងទៅសិនហើយបាយបាយអូនហ៊ុយបងគិតថាមកទទួលអូនឥឡូវអូនចេញពីរៀនល្មមនេះឯងទៅជាមួយគ្នាទេអត់ទេអត់ទេអញ្ចឹងគ្នាទៅមុនហើយណាបាយបាយបាយប្រយ័ត្នអូនអូនហ៊ុយបងនៅជាមួយអូនណាណាណាហើយ អញមិនធ្វើត្រូវខ្លះទេគ្នាមិនសកម្មសោះបើអញ្ចឹងបែកគ្នាណាទៅចោះសម្លាញ់មិនគេចូលម៉េអេបងរៀមបងរៀមអូយចាប់ដល់កឲ្យបងឯងអុយបាយបាយទេទេមកបងហើយជាក្បាលអស់ហើយធ្វើមិនត្រូវសោះចាប់ធ្លាក់គង់តែដឹងទេតាតោះបងអូនស្អាតណាស់អូនមែនទេកែភ្នែករបស់អូនមេត្តាដល់បងហើយអូយតិចដល់អូយអេអូនគឺជារៀមហើយមកអញធ្វើអីជាមួយកបីបងមិនដែលបានជួបពីមុនមកកែភ្នែករបស់យើងទាំងពីរត្រូវបាញ់ចូលគ្នាអប់កបីអញ្ចឹងអូនតែមើលសិនតើអូនមិននឹកបងទេបងស្រឡាញ់អូនខ្លាំងណាស់អើបងរៀមបងឯងកំពុងធ្វើស្អីជាមួយកបីហ្នឹងហាលួងលោមស្អីមិនមកហួយណាហ៎ក្របីទេហ៎ចេះច្រឡំតែតែខ្ញុំបងដូចជាណាកបីសោះហ្នឹងមិនសម័យទេបងឃើញច្បាស់ណាស់អូកូនអញទាំងពីរនាក់ហើយហើយវាយ៉ាងមិនហើយអម៉ែអូខ្មោចពុកវាហើយជួយតម្រង់ផ្លូវអានាងឲ្យคล้ายជាប្រុសឈ្មោលនឹងគេផងចាប់ពីថ្ងៃនេះទៅផុតគ្រោះផុតភ័យហើយហើយឆ្នាំនេះអារៀមអាយុប្រហែលឆ្នាំហើយកណាលោកតាឆ្នាំនេះអារៀមវាអាយុ23ឆ្នាំហើយ23ឆ្នាំកណា23ឆ្នាំកណាអូនេះវាថត់តាមជើងលេខគឺលេខ5ណែលេខ5គឺចំមករងាវក្រេតក្រោនឥឡូវនេះណាកំពុងតែរងាវហើយញោមវារងាវរមីវាហើយញោមត្រូវតែរៀបចំក្នុងឆ្នាំនេះហើយ កណាលោកតាខ្ញុំកណាចាស់ហើយមិនចង់គិតគូររឿងគូសកលអីទេព្រោះអីនៅមេម៉ាយយូរហើយដែរអូម៉ែលោកតាមានសង្ឃនិកាចំពោះខ្ញុំទេម៉ែណាកុំចេះទុកឲ្យលោកគឺជាអ្នកគិតគូរកុំចេះមកកាត់ប្រសាសន៍មនុស្សចាស់កណាលោកតាសូមមានសង្ឃនិកាបន្តទៀតចា៎ខ្ញុំថាលោកតាមាននិកាចំពោះខ្ញុំទេម៉ែម៉ែថាកុំចេះកុំចេះអញ្ចឹងតើបានជាខ្ញុំកណាចេះតែញាក់គល់ផ្លូវព្រឺតព្រឺតតាំងពីព្រឹកមិនឈប់តតែសោះណែ អារៀមវាត្រូវមានគូមិនមែនញោមទេណាទោះបីជាញាក់ដល់ថ្ពាល់ទៀតនោះក៏វាហួសពេលទៅហើយរកធររកអាទៅប្រសើរជាងអូអាត្មាវិភ្លេចណែអាត្មាមានទូរស័ព្ទណែកត់លេខអាត្មាទុកទៅ010គុត32 33 44អើណាមានការអីខលមករកអាត្មាមកណាខលហ្នឹងស្អីគេកូនអង់គ្លេសហៅថាខលខ្មែរក៏ហៅថាហៅចូលណាម៉ែចុះម៉ែមានទៅចេះអង់គ្លេសអីឯណា អ្នកនាងអ្នកនាងមកវត្តដែរចាស់មកដែរអូជំរាបសួរចឹងរៀមតោះទៅផ្ទះរៀមម៉ែទៅផ្ទះមុនហើយណាទៅមុនចាំម៉ែចាំខ្ញុំទៅតាមក្រោយចាំមែនកូននេះកណាសូមទីវាយបង្គំហាអាយុវែងហើយញោមទាំងអស់គ្នានោះសុខសប្បាយទេអឺកណាសុខសប្បាយទេហូយឡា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 អូអេប្រុសសង្ហាហើយមានការអីហ្នឹងអាប្រុសសង្ហាអើបើមានការអីខមកលេខអាត្មាមកអាត្មាមានទូរស័ព្ទហើយចាំជាទីនឹបមែងកាលណាលោកតារត់លេខប្រមាណទៅហើយលេខប៉ុងម៉ាំងបដិកជង្គង់លេខអាត្មាគឺលេខ010គុត32 33 44អូកណា32 33 44កណាក៏មានទូរស័ព្ទដែរអូមានលេខទូរស័ព្ទដែរអាត្មាសុំលេខអគឺ010សុំបានទិញមើលមានកំណាញ់ម្លេះណ 33ហាភីឡាម៉ាអាកណាជុំមកក្បែរឥឡូវហ្នឹងគ្រាន់តែប៉ានតិចក៏មិនបានប៉ានទិញមើលមានកំណាញ់ម្លេះណជុំមកក្បែរឥឡូវអូមានកូនស្អាតផងហ៎តើឈ្មោះអីទៅអឺញងឈ្មោះអាហួយឈ្មោះអាមួយហួយអូអាមួយហួយហ៎ បងរៀមនេះไปមួយថ្ងៃហើយណាបងមិននិយាយស្ដីអីសោះហើយតើវាយ៉ាងម៉េចមានរឿងអីហ៎បងរៀមបងរៀម បងពិតជាលងសម្រស់នឹងនាងមែនហើយនាងឈ្មោះអាហួយ ហើយចុះបងមានលេខទូរស័ព្ទនាងអត់មានបងមានប៉ុន្តែមានតែលេខចឹកជេងអូចឹកជេងក៏បានដែរឆាប់តែទៅឲ្យតែបានជួបណែបើឲ្យនាងលើកនឹងសុយហ៎បើយើងមិនសាកមិននឹងដឹងទៅសាកលបងទៅតែបងមិនបន្ថយទេព្រោះអីល្បីថាពុករបស់នាងកាចណាស់ទុកឲ្យខ្ញុំខ្ញុំទៅយកទូរស័ព្ទម៉ែឲ្យឲ្យលេខមកមកមកលេខប្រហែលចេះមើល010កុដ32 33 44អូយចូលហើយបងហៅឡូជំរាបសួរណាមីងសំឡេងបងរៀបមែនទេហេតុអីបានជាស្គាល់សំឡេងខ្ញុំខ្ញុំគឺរៀបណាបងរៀបបងមកជួបអូនបានទេអូននឹកបងណាគេនឹកបងដូចជាបងនឹកគេដែរហើយឲ្យបងទៅជួបគេទៀតណាមិនងាយម៉េះបងប្រហែលជាចិត្តយើងទាំងពីរដូចគ្នាទេដឹងចាប្រហែលមកពីចិត្តយើងដូចគ្នាហើយអូននឹកបងណាបងមកជួបអូនបានទេបាទបាទបានអូនចាំជួបបងនៅក្បែរវត្តចិត្តមាត់បាទបាទបានបាទចាំខ្ញុំទៅជួបអូយខ្ញុំដូចជាសង្ស័យណាស់បងឯនេះពិតជាយ៉ាប់មែនល្អូច្រើនណាស់តែចាំបងតំណឹងហើយចាំបងមួយផ្លែតណាហើយនៅកន្លែងហ្នឹងហើយណាខ្ញុំទៅដែរបងបងតំណមួយផ្លែតចាំបងតំណឹងហើយណាអូខ្ញុំទៅដែរមកបងណែរឿងមនុស្សចាស់មិនចាំបាច់ចង់ដឹងទេណែមិនទៅនៅនឹងហើយណាអូយមើលគេទៅជាអញ្ចឹងអញ្ចឹងក៏បបួលឯងមកដែរឲ្យតែឯងមកចាំម្នាក់ឯងស្ងាត់ឲ្យឆឹងឈរចាំចាំព្រឺសម្បុរមិនដឹងឯងយប់ផងអូយនៅជិតវត្តទៀតខ្លាចខ្មៅខ្លាចប្រែតចេញមកអូនហួយអូយអត់ច្បាស់ភ្នែកយ៉ាងម៉េចព្រិលអឺមិនអោបមកកុំគិតអីហ្នឹងនៅយូរពេកអញ្ចឹងអោបខ្លួនឯងឥឡូវហ្នឹងហើយអូយបើសង្ហាម្លឹងម្លឹងទ្រាំមិនបានទេលោកអេលោកអូយបងហៀមបងហៀមអូយបងហៀមអូននឹកបងខ្លាំងណាស់បងគឺជាម្ចាស់បេះដូងខ្លាំងប្រមាត់របស់អូនណាបងបើគ្មានបងទេជីវិតអូនគឺជាគ្មានន័យឡើយលោកអេលោកគួរឲ្យស្រឡាញ់ម្លេះសុំថាមួយមើលអូយក្លិនក្អូបហ្មងហើយព្រះហើយអូយទ្រាំបានទេលោកអេលោកមិនក៏មិនអោបវិញមកលោកអើយអោបវិញមកអោបប្រហែលដូចពុះថ្លានមើលដូចជាមិនមែនបងហួយឯណាគឺជាព្រៃដើមពោតានេះអូយកុំនិយាយតែបដាយើងមិនមែនជាព្រៃដើមពោទេវើយើងគឺជាព្រៃហៃសូហៃសូអ្នកដែលឯងឃើញគឺជាខ្ទើយដើមពោទេមិនមែនជាព្រៃដើមពោទេវើយអាគ្នាអូយ I love you baby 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 kiss my mom baby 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 អូយអូយអូយបាញ់មាត់អូនហើយអូយបាក់ដែរមើលទៅអូយឈឺណាស់លោកអើយលោកមិនសុខចិត្តទេមិនទៅធ្វើអញ្ចឹងអូយឲ្យថែមព្រមថាបាច់ជាត្រូវមកដៃទៅវិញលោកអើយលោកអូយកំសត់ខ្លួនចាំមិនហើយបងខ្លាំងស្គាល់រសជាតិប្រុសស្អាតហើយនៅអូយស្គាល់ហើយអូយថែមប៉ុណ្ណឹងទៅហើយរឿងអីមិនស្គាល់ថ្ងៃទី3ខែក្រោយនេះគ្នានឹងបានសប្បាយម៉ែគ្នាឲ្យគ្នាទៅនៅភ្នំពេញឯងដឹងទេបងប្អូនគ្នាណាសុទ្ធតែជាអ្នកមានពេលនោះពួកឯងប្រកាសជាមើលគ្នាលែងស្គាល់ហើយ គ្នានឹងកែសម្ផស្សឲ្យបានស្អាតដូចជាអ្នកទីក្រុងអញ្ចឹងគ្នានឹងទៅធ្វើច្មោះឲ្យស្រួចហើយសាច់សខ្ចីពណ៌ស៊ីចម្ពូបរោះផ្សេងផ្សេងឃើញយើងភ្លាមមិនដឹងជាគិតយ៉ាងណាទេឯងបានទៅរៀនបន្តហើយបានទៅរៀននៅទីក្រុងគឺជាការល្អណាស់សម្រាប់ជីវិតរបស់ឯងជីវិតមនុស្សគ្មានស្បែកអ្វីជាងការសិក្សានោះទេឯងជួយគិតគ្នាទៅមើលបានប្តីដែលគ្នាមិនពេញចិត្តតើវានឹងទៅជាយ៉ាងណាទ្រាំទៅយើងជាកូនស្រីការរើគូសកលមិនមែនជាការងាយនោះទេជួនមនុស្សដែលឯងស្រឡាញ់ពេញចិត្តនោះតែគេមិនចុះស្ដីឯងបើតាមគ្នាយល់ឯងគួរតែយល់ព្រមតាមឪពុកម្ដាយឯងទៅប្រហែលជាមិនខុសទេគ្មានឪពុកម្ដាយណាដែលចង់ឲ្យកូនខ្លួនវេទនានោះទេតែនេះជាសម័យកុំព្យូទ័រមិនមែនជាសម័យបរមបុរាណទេបើអញមិនស្រឡាញ់មិនក៏មិនប្រកែកទៅប្រកែកយ៉ាងម៉េចប្រកែកមិនកើតទេព្រោះម៉ែគ្នាកាចណាស់តែគាត់ថាម៉េចគឺអញ្ចឹងហើយហើយគ្នាដូចជាធុញនឹងសម្ដីបុរាណរបស់ឯងដល់ហើយគ្នាគិតទៅផ្ទះមុនហើយចា៎ តាមរឿងអីនេះត្រូវជជែកគ្នាហ្នឹងស្រីស្រីស្ដាប់ផងបានទេដានទេឲ្យបងសុំទោសដល់បងមកជឿនតោះបងជូនទៅផ្ទះបងតារាតើខ្ញុំទៅជាមួយផងបានទេមានអីឡើងមកទៅមុនហើយណាចាតែណាទីក្រមដល់ម្លេះជូរដល់ហើយមកឆាប់ចូលទៅចូលក្នុងឡានទៅទៅលែងលែងទៅលែងជួយផងជួយផងលែងលែង ទៅកុំស្អីនៅស្ងៀមបងស្លាញ់អូននេះដឹងទេអាមួយលែងទៅបើចង់សុខខ្លួននៅស្ងៀមទេកុំលើនៅស្ងៀមកុំធ្វើអីចឹងបងស្លាញ់អូននៅស្ងៀមទុកចិត្តចាស់បងមិនធ្វើបាបអូនទេគឺបងនាំអូនទៅគេសុកតែប៉ុណ្ណោះតាយ៉ាងមិនល្អទេលែងលែងអញអញខំទៀតអញមិនខ្លាចខុសឈ្មោះដល់បងតកលឯងទេបងគង់តែលេងអូនទេលែងស្គីមស្គីមទៅចុះមកអូនសម្លាញ់ បងនាំនាងទៅចុះតាមបងមកចាំខ្ញុំជាអ្នកចាត់ការមកហើយចាំមកឯងមករកសេចក្តីស្លាប់អារៀមមែនហើយឯងចង់ស្លាប់ហើយមែនទេអារៀមពួកឯងឆាប់ដោះលែងនេះទៅចុះមកចុះមកចូលមកលែងទៅចាំមើលណាតើនរណាមកជួយនាងឯងបានទៅកុំចូលណាយ៉ាងម៉េចចេញទៅចង់តែជាមួយបងហ៎គ្មានផ្លូវទេលេសៀមកុំរើអសោះហេចាចាចា កុំរើមិនលួចពីកណ្ដាប់ដៃបងទេបងស្លាញ់អូនណាស់អើយព្រមនឹងបងទេព្រមនឹងបងទេបងស្លាញ់អូនអូយអូយនាងឯងចង់រត់ទៅណាហេចង់រត់ទៅណាមានផ្លូវទេនៅសៀមកុំអីខ្ញុំសុំកុំហាច់ចាឈរមកចង់សាជាមួយយើងហេចាចាចុះអាចអាចចូលទៅណាយើងនៅឡើងខាងសួរជាមួយគ្នានៅសៀអាចចង្រៃអាចង្រៃងាប់ទៅចានៅស្ងៀមបងរៀមអូនចាំមិនទៅហើយអូនមិនអីទេកុំភ័យអីណាបងជួយអូនហើយហើយអូនមិនអីទេអូនកុំភ័យអីណាកុំភ័យអីអូស្រឡាញ់គ្នាណាស់ណោះតែថ្ងៃនេះយើងនឹងបញ្ជូនអញទៅឋាននរកហើយចំណែកស្រីម្នាក់នេះអញនឹងឡើងឋានសួគ៌ជាមួយយើងក៏ថាបានអញមកទៅបងរៀមបងរៀមអូមិនតងាប់ទេយកមកគ្រាប់ទៀតទៅបងមិនអីទេបងមិនអីទេតោះយើងអូយអូយថ្នមថ្នមតែទៅបានទេខ្ញុំថ្នមថ្នមដែរតែប្រហែលជារបួសធ្ងន់ធ្ងរហើយមើលទៅចាំខ្ញុំជូនបងទៅពេទ្យទេមិនបាច់ទៅពេទ្យទេឲ្យតែបាននៅក្បែរអូនទោះបីជារបួសធ្ងន់ធ្ងរយ៉ាងណាក៏ដោយបងជឿជាក់ថាប្រកាសជាជារហ័សអូយអូយឈឺណាស់នេះថ្នមទិញមិនបានទេអីអូយថ្នមអស់ប៉ុណ្ណឹងហើយបងបងជាវីរៈបរោះណាបងមិនត្រូវឈឺទេទ្រាំតិចទៅអូយអូយអានាងអាបាទបើវាឈឺខ្លាំងពេកឲ្យប៉ារ៉ាវាលេបមកគ្រាប់ទៅបាទពេទ្យណាផ្ដាប់មកអញ្ចឹងឯងអូយអាកូននេះវាមិនជឿម៉ែសោះបើអញត្រូវគេចាប់រំលោភមិនដឹងថាវាជួយឯងដែរឬអត់ម៉ែចាស់ហើយហើយស្វិតឲ្យស្វែតគ្មានអ្នកណាគេចាប់រំលោភម៉ែឯងទេម៉ែអើយយើអានេះមើលងាយសម្រស់អញផងណែកាលអញនៅពីក្រមុំណាខ្មោចឪឯងតាមអញតែរហូតហ្នឹងអូយម៉ែអើយរឿងពីអតីតកាលណាណាក៏ថាបានដែរកាលនោះប្រហែលជាឪអស់ជំរឿហើយទៅបានជាយកម៉ែធ្វើជាប្រពន្ធចឹងហ៎អញអត់មិនបានលើអាគ្នៀងនេះតឲ្យប្រប៉េះអូយទ្រាំតិចមើល អូលើកដៃថ្លៃព្រះអ្នកមីងជំរាបសួរចាក្មួយមកសួរសុខទុក្ខមីងមិនបាច់ទិញអីមកទេជូនអ្នកមីងគ្រាន់ពិសាអរគុណក្មួយឈ្មោះអាហួយកូនចឹកជេងហ្នឹងហ៎ចាអ្នកមីងខ្ញុំមកសួរសុខទុក្ខបងរៀមរៀមគេនៅខាងលើឯណោះក្មួយឡើងទៅចាតោះក្មួយឡើងអរគុណមីងជំរាបសួរលោកពូជំរាបសួរមីងខ្ញុំមកពីសានហ្វ្រាន់ស៊ីស្កូសហរដ្ឋអាមេរិកចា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 ប្អូនសែមប្អូនប្រុសរបស់នាងខ្ញុំមកពីសានហ្វ្រាន់ស៊ីស្កូណាអូមកពីសានហ្វ្រាន់ស៊ីស្កូពូអើយសានហ្វ្រាន់ស៊ីស្កូជើងសុំជើងចូលអាអូយអញថាឲ្យធំតិចទៅមិនបានទេអីឈឺណាស់ណាហើយទៅមើលមើលមកកំពុងតែនិយាយជាមួយណាគេហ៎នាងទៀតធីតារបស់បងមកហើយអូនហួយហ៎អូយចានេះសែម my brother អីគេតើនាងខ្ញុំអាចសុំ sit down បានទេចង់ស៊ីស៊ីអីអាអឺស៊ីស៊ីស៊ីស្អីគេហ่าអូបងស្រីខ្ញុំចង់និយាយថាតើពួកខ្ញុំអាចអង្គុយបានដែរទេអាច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 ាអង្គុយអង្គុយអង្គុយអាសុំជិងអាសុំជិងអាលើសស៊ីកស៊ីកអាមិនថាស៊ីអីដែរហានេះសែមប្អូនប្រុសរបស់ខ្ញុំគឺជាថៅកែធំនៅអាមេរិកតា handsome គួរឲ្យស្រឡាញ់ទេខ្ញុំមិនសូវជាស៊ីឡាប់ទេលោកជំទាវឲ្យអ្នកណាគេបកប្រែឲ្យខ្ញុំស៊ីឡាប់បាំងលេយ៉ាអូចាំខ្ញុំជួយបកប្រែឲ្យលពូនិងមីងស្ដាប់ចុះ handsome គឺគាត់ចង់និយាយថាខ្ញុំនេះអាចចឹកស្រឡាញ់ដែរទេយ៉ាយ៉ា yes អូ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 ថាថាខំនេះស្រឡាញ់អាធីនេះទេហ៎អូយអូចាំមិនឲ្យបងឈឺទេរបួនតាញ់ទួញអរគុណហើយដែលបានមកមើលខ្ញុំព្រោះតែខ្ញុំទៅបងរបួសមិនអីទេរបួនតាញ់ទួយក្រៅស្បែកខ្ញុំចង់ទៅប្តឹងសមត្ថកិច្ចចាប់វាទី1វាប្រើអាវុធខុសច្បាប់ហើយទី2វាមានបំណងចង់ចាប់រំលោភអូនហួយទៀតផងកុំអីបងខ្ញុំមិនចង់ឲ្យរឿងនេះលើដល់អ្នកស្រុកទេព្រោះខ្ញុំជាស្រីត្រូវអាសោចហើយណាមួយមិនចង់ឲ្យអាម៉ែពិបាកចិត្តហើយបាទទាលឺប្រកាសជាលើកបិតទៅដល់ផ្ទះគេភ្លាមចាត់ទុកថាជាសបិនអាក្រក់របស់យើងចាស់ប៉ុណ្ណេះវាលែងហ៊ានហើយ Trời ơi, anh mơ xì lanh có nhom mê mơ xì lanh phải đây nhom. Ấy coi xe tái âm mà hết cái chốt chết xì lanh bộ bộ đốt cái này hả? No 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 no, oh my god. I want to say ចង់ឲ្យលោកមើលប្អូនប្រុសរបស់ខ្ញុំសម្រាប់កូនស្រីរបស់លោកអូ khăm vô khăm vô. Trời đất ơi, hết y nơi ấm âm sợ mẹ à. À hơi có nhom xúc âm vô hay. À con sị khăm á chốt bào dù hoài. À yeah yeah yes. នេះជាថ្នាំក្រមទេទិញមកពីស្រុកចិនបងទុកញ៉ាំទៅប្រកាសជាបានជាសះស្បើយអរគុណហើយបងប្រកាសជាជាអូទៀនតាអឡូទាអាធីអាហើយនំបងសេងមកតាមានភ្ញៀវអាមីលិកមកលឿងបាទទាបាទបាទបាទខ្ញុំទៅឥឡូវទា បងទាប្រាប់ថាឲ្យពួកយើងប្រញាប់ទៅវិញអ្នកអាមេរិកមិនចង់ឃើញបងអ្នកអាមេរិក ហើយខ្ញុំសួរតាមត្រង់ទៅចូលអានពីរអ្នកនឹងអាណាមួយនេះអង្គមកហែកថា អូគឺខ្ញុំទេបាទដែលមកពីអាមេរិកនោះចំណែកបងស្រីរបស់ខ្ញុំគាត់នៅស្រុកខ្មែរទេ អឺនៅស្រុកខ្មែរនេះហ៎ អូអូនិយាយអង់គ្លេសហាយ៉ែយ៉ែអឺអាមួយអាឡៃឡៃអាហុយអាហុយសឹងហិកស៊ូញៀវតោ ភីញៀវភីញៀវ បាទខ្ញុំសេមមកពីសហរដ្ឋអាមេរិក មីជំទាវប្រឹមប្រៃ អាហុយអាហុយត្រូវហៅគេមីសំទាវប្រំប្រៃហ่า មិនមែនមីទេគេហៅថាជំទាវប្រំប្រៃ អូជំទាវប្រំប្រៃ នេះគឺអាយទីទី នេះគឺអាធីអាធីកងផលីបអូអា អូអូ trời ơi អាហាអានេះគឺជា style អាមេរិកគេហៅថា kiss អើយkhi khi à tí ơi tí nước xem em ơi con chọn là ngát ở đâu mày nó con គាត់ជាជំទាវណាម៉ែ ជំទាវគឺជាត្រកូលទេ អើ ត្រកូលនាងខ្ញុំគឺជំទាវខ្ញុំឈ្មោះប្រឹមប្រៃ អើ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  អាហា អើអើអូយអូយឃើញទេឃើញទេអា អាម៉េកូននឹងបងរៀមបានស្រឡាញ់គ្នាតែមិនហួសហេតុទេបើម៉ែស្រឡាញ់កូនណាម៉ែព្រមទៅណាម៉ែណា កូននេះចង់យកប្តីអ្នកស្រែអ្នកសកាជាអតេអតិកោតិកបីមើយមិនចង់នៅតេះវិឡាជាឡានម៉ាក់សាដីទេអា មិនច្បាស់ថាជាឡានម៉ាក់ល្អនៅផ្ទះវិឡាសុទ្ធតែមានក្តីសុខនោះទេអាម៉េសំខាន់គឺកូនទាំងពីរបានស្រឡាញ់គ្នារួចទៅហើយ ហើយអើហើយ អើបើវាលោះស្រីបាំងឲ្យវាលោះស្រីលោ តែខ្ញុំមើលស្ដាយអ្នកមរិតថាគ្រាន់តែជីនពិតមកវងតែឡៃ3000ដុល្លារទៅហើយហើយមួយយ៉ាងទៀតរូបរាងគេស្អាតហើយសាច់គេសហាហើយខ្ញុំមិនចង់ឲ្យអាហ៊ុយកូនយើងវាធ្វើស្រែធ្វើចកាតែនោមតាពេលបាក់ខ្លួនណា ហើយ អាទីទីអញគីវីក្បាលនឹងកឹករឿងอะไร ខ្ញុំកវីក្បាលកិនមយលមិនដឹងថាអាម៉ាអាទានិងអាចាគិតយ៉ាងម៉េចទេ អូយយ៉ាប់មិនទឹងអា ចាំមកយកបងវិញណាក្រែងលោកអាទាគាត់ចាំផ្លូវ បាទបងខ្ញុំទៅឲ្យបង ហេតុអីក៏យូរម្ល៉េះ មិនក៏បងមិននិយាយអញ្ចឹងនិយាយមុនទៅចង់និយាយអីបងនិយាយចេញមក អូននិយាយមុនទៅបើបងនិយាយមុនអូនសន្យាជាមួយបងថាកុំខឹងនឹងបង ហើយកុំស្អប់បងណាមិនខឹងទេនិយាយមកលឿនឡើងទេហៅខ្ញុំទៅវិញឥឡូវហើយអញ្ចឹងយើងនិយាយព្រមគ្នាបានទេអញ្ចឹងខ្ញុំរាប់1 2 3យើងនិយាយទាំងអស់គ្នា1 2 3អូនស្លាញ់អូនហៅឡូអូនឥឡូវបងមកដល់ហើយថាម៉េចឲ្យបងដើរចូលទៅចាហើយអូននៅខាងណាគឺនៅខាងឆ្វេងនៅខាងឆ្វេងដៃហ៎ចាឲ្យបងដើរចូលទៅហ៎ហើយបត់ទៅខាងឆ្វេងបត់ទៅខាងឆ្វេងតែពិតមែនណាទេហ៎បងឃើញក្បាលនោះទេបងឃើញតានេះកម្មានឹងមែនទេបងយកកម្មាចងភ្នែកទេចងភ្នែកបើបងមិនចង់ទេអូនអៀនណាចង់ទេអញ្ចឹងក៏បានដែរអូនតាអូនឯណាអូនអូនឯណាអូនតាអូនឯណាអូនឯណាស្រីអីក៏ថាហើយសក់ខ្លីទៀតហ៎សំឡេងស្រួយស្រេះដោយសារកាមនុស្សស្មានតែខ្ទើយសោះអូយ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 មិនក៏លេងដៃធ្ងន់ម៉ែលោកអើយអូយឈប់សានបងទេអូយហួយឲ្យបងសុំទោសអូនខឹងបងព្រោះតែបងថាប់អូនមែនទេឲ្យបងសុំទោសណាកុំខឹងនឹងបងអីព្រោះតែបងស្រឡាញ់អូនបើបងស្រឡាញ់អូនមែនបងឆាប់ចូលស្ដីដល់នឹងអូនទេបើជឿតែបន្តិចអ្នកអាមេរិកប្រកាសជាចូលស្ដីដល់នឹងអូនអូនប្រកាន់នឹងគេទៅគេមិនតន់ចូលស្ដីដល់នឹងអូនទេតែគ្រាន់តែបំពាក់ចិញ្ចៀនពេជ្រមួយវងធំណាអូបងក៏មានចិញ្ចៀនមួយវងដែរបោះវាចោលទៅកុំពាក់របស់គេអីណែបងពាក់ឲ្យអូនណាអូនបោះចិញ្ចៀនគេចោលទៅណាបានទេចោលមិនបានទេចិញ្ចៀននោះថ្លៃណាស់អាម៉ែនិងអាទាក៏ពេញចិត្តណាស់ដែរបើតាមអូនដឹងបើបងចូលស្ដីដល់នឹងអូនអាម៉ែនិងទានិយាយថាបានអ្នកណាចូលស្ដីដល់នឹងបានមុនគឺប្រកាសជាឲ្យមែនទេបើអញ្ចឹងមែនបងនឹងចូលស្ដីដល់នឹងអូននៅពេលឆាប់ឆាប់នេះហើយម្ចាស់ទឹកម្ចាស់ដីដែលនៅថែរក្សានៅទីនេះសូមជួយថែរក្សាឲ្យខ្ញុំទាំងពីរនាក់នេះ កុំមានថ្ងៃបែកគ្នាឡើយខ្ញុំសន្យាខ្ញុំនឹងជួយអ្នកទាំងពីរបានជួបគ្នាទីមកដល់ល្មមអូនលាបងតែមុនហើយណាបងកុំភ្លេចចូលស្ដីដល់នឹងអូនផងមិនអីទេបងនឹងចូលស្ដីដល់នឹងអូននៅពេលឆាប់ឆាប់នេះទីមិនក៏មកស្លេកស្លាំងម្លេះតើបងចាំទៅផ្ទះចាំនិយាយតោះខ្ញុំទៅឲ្យបងបាទ聽送梅嚟啊！mùi chứ mùi xếp cho lên nâng tao lụa lạch nằng chẳng à xếp tao rồi xếp tao ឈប់សិនអានេះជាបទសេះសថ្ងៃនេះឯងមកទីបំណងដែលហែងជំពាក់អញកាលពីថ្ងៃមុនហើយថ្ងៃនេះយើងគ្មានអារម្មណ៍ឆ្លោះទាស់តែជាមួយនឹងពួកឯងទេសូមមេត្តាត្រឡប់ទៅវិញទៅព្រោះអីរឿងឯងហើយនឹងហួយសូមបញ្ចប់ត្រឹមនឹងទៅថ្ងៃមុនមិនផ្ដើមពួកឯងចាត់ទុកថាជាសំណាងរបស់ពួកឯងហើយសំណាងអញហ៎ឬមួយឯងមិនហ៊ានប្តឹងអញឯងមានលេខប្តឹងអញទៅពួកឯងចូលកុំអញថាកុំគឺកុំបើអាណាចូលកុំថាអញកាចណាអានេះពេលឃើញក្តារមឈូសទើបចង់ចង់មិត្តហ៎មិត្តស្អីហ៎ស្រីជាទីស្រឡាញ់របស់អញនោះឯងយកទៅបាត់ហើយនឹងពួកអញចូលអញថាឈប់ឥឡូវខ្ញុំចូលរឿងចូលរបស់ហែងកូនចៅណាខ្ញុំកូនចៅម៉ែឲ្យខ្ញុំបងឯងកុំប្រើពីអាណាណាខ្ញុំចូលចិត្តទេព្រោះអញជួយឯងមកធ្វើអីចឹងមកវាយអាមកវាយមិនក៏មិនចូលទៅវាយពួកឯងចូលចូលហេហេចូលចូល ចូលមកហេចូល ជប់សិនពួកឯងទោះអញសម្លាប់វាដល់ផ្ទាល់ដៃអញចុះពួកឯងចាប់វាជាប់អញនឹងចាប់វាដល់ផ្ទាល់ដៃអញលបងក៏សម្លាប់វាជាប់គុកទាំងអស់គ្នាណាបងអូបើអញ្ចឹងល្អណាស់អញឆោតមុខវាយកស្នាមព្រោះអញចង់ដឹងថាបើវាមានស្នាមមុខនោះស្រីស្នេហ៍របស់វាស្រឡាញ់វាដែរឬទេ ពួកឯងចាំរត់លឿនចាំរត់ទៅឲ្យលឿនចាំអញផងចាំចាំអញផងបងមិនអីទេកុំខ្លាចខ្ញុំខ្ញុំមិនធ្វើបាបបងទេខ្ញុំគឺជាព្រះហៃសូណាខ្ញុំមកជួយបងហើយនាងស្អាតណាស់នាងជាព្រះហៃសូម៉ែដូចជាមិនហ៊ានទេកូនគេដូចជាមានជើងយើងក្រែងលោកគេសម្លឹងខ្ពស់ហើយណាមួយចឹកជើងគេជាមនុស្សលោឡាប្រកាន់ខ្លាំងណាស់ម៉ែខ្លាចតែកូនឯងនឹងចូលគេវាមិនចុះមិនអីទេម៉ែកូនថាមិនអីគឺមិនអីហើយចាស់ពោលថាធ្វើអ្វីបើមិនថាមិនដឹងទេទោះយ៉ាងណាក៏ដោយកូននេះបានស្រឡាញ់កូនគាត់ឲ្យស្មោះហើយយើងនៅស្រុកជាមួយគ្នាទៀតណាម៉ែហើយគាត់ក៏ស្គាល់វងតកូលរបស់យើងដែរកូនសង្ឃឹមថាគាត់ប្រកាសជាឲ្យណាម៉ែចុះបើគេមិនឲ្យវិញតើឲ្យម៉ែធ្វើយ៉ាងម៉េចសាកមើលសិនទៅម៉ែតែអាត្មាថាគេប្រកាសជាឲ្យព្រោះបើតាមជើងលេខអាត្មាគូគុណទៅខែឆ្នាំនេះល្អអ្នកទាំងពីរជាគូនឹងគ្នាបើលបងមានសង្ដីកាយ៉ាងនេះទៅហើយលបងដេញទៅមើលតើចូលថ្ងៃណាទើបល្អបើអើចូលថ្ងៃនឹងតែម្ដងទៅល្អណាស់ចូលទៅគេប្រកាសជាឲ្យហើយណាញោមកណាលោកបងអរប្រគុណលោកបងបារម្ភក្នុងក្តីសម័យរបស់ឯងណាចូលស្ដីដណ្ដឹងគេហើយហួយអាម៉េចកំកើតទូទូម្នេញអីគ្មានប្រយអាណាគេស្រឡាញ់មុខអាកត់ដូចតែឯងចឹងឯងអូយណែតាយើងណាបានប្រចិត្តវិញហើយវើយនៅពេលដែលយើងបានប៉ះពាល់បងទីទីម្ដងម្ដងណាអូ yes សែមានក្តីសុខអ្វីម្លេះទេលោកអើយអញ្ចឹងបានន័យថាឯងបានខ្លួនប្រានគេហើយមែនទេអូយអូយស្ដាប់តែជួយឲ្យចង់សើចខ្មែរខ្មែរចិនចិនចង់ស្បាឲ្យភ្នំផងចេះដឹងណាចេះដឹងណាជាងនេះយ៉ាងនេះអាម៉េចសាឡបងគ្នាទៅអូយណែជាងនេះអូយបានភាសាសមជាមួយបងទីទីអូយគេថាណាខ្មែរគូនឹងសល្អគូនឹងអាក្រក់តែទោះយ៉ាងណាក៏ដោយយើងនៅតែស៊ីបាយបាតនៅវត្តដដែលហ្នឹងអូយខឹងម៉ែដល់ហើយនេះបកើតឯងមកណាស្រីមិនចំស្រីខ្ទេមិនចំខ្ទេអូយគិតគិតទៅតូចចិត្តកុំប្រកែប្រកាន់ណាចឹកជេងយើងជាអ្នកស្រុកភូមិជាមួយគ្នាហើយវាយ៉ាងម៉េចអាម្ល៉េះហើយបានជាអ្នកនាំនេះចង់ឲ្យខ្ញុំនឹងចូលមកស៊ីស្លាចងស្ពានមានមេត្រីចូលស្ដីដណ្ដឹងកូនហីហើយកូនខ្ញុំនៅក្មេងណាខ្ញុំចង់អើយអញ្ចឹងហើយបានជាខ្ញុំនេះចង់ភ្ជាប់សាច់ភ្ជាប់ឈាមនឹងអ្នកនឹងណាអាកងកំឡោះមួយឡាអាធីអើចេញមកចេញទៅក្មួយអើឡៃឡៃអាលីអូឡែនតាអើហើយធ្វើការស៊ីអីហើយហៀងឡណាឡែអូចាធ្វើស្រែទេតែវាប្រឡងបាក់ដប់ជាប់ទៅហើយហៀខៅពេធ្វើស្រែអើថាមកថាធ្វើស្រែtrời ơi chết luôn hả អើយអាធីអាធីអាឆឆឆបានចាអ្នកផ្សារបានបាយហូបក៏ព្រោះតែអ្នកស្រែនេះឯង យល់ភីឡំគាត់ព្រមហើយចំណែកធីឡៃខាន់សិលាក្នុងនាមយើងជាអ្នកស្រុកអ្នកភូមិជាមួយគ្នាហើយយើងក៏ធីលប់អបអាំងគ្នាចឹកសិនិកកងឡងមកឡែអញ្ចឹងខំសម្លាច់យក5,000ដុល្លារឡាច់ថាម៉េច5,000ដុល្លារ5,000ដុល្លារអូយហើយហើយមិនហើយមិនហើយមិនមិនណាម៉ែម៉ែប្រមូលអស់ហើយគេអាកដែលសល់ពីខ្មោចឪឯងបានតែ1,000ដុល្លារទេតើធ្វើម៉េចឲ្យគ្រប់5,000ដុល្លារទៅកូនអូមីឃ្លៀចអាព្រីងហើយនឹងករបស់វាយ៉ាងហោចណាស់ក៏បាន1,000ដុល្លារទៀតដែរម៉ែទើបតែបាន2,000ទេធ្វើយ៉ាងម៉េចទៀតទៅម៉ែគិតថាដកថយទៅណាកូនណាថ្លៃណាស់ម៉ែរត់មិនរួចទេឥឡូវនេះមានទលក់ដោយស្រែទេម៉ែម៉ែឲ្យកូនខ្ចីលក់សិនទៅណាម៉ែចាំការហើយកូននៅរកស៊ីបានចាំកូនសងម៉ែវិញចុះបើលក់អស់បានអីធ្វើស្រែទៅបងរៀមបើវាចង់លក់ក៏លក់ចោះចាំបងវាស្រែលបងអឿមធ្វើវិញក៏បានដែរបើវាស្រែធ្វើអីបើអត់កបីធ្វើផងរឿងនេះទុកឲ្យកូនជាអ្នកដោះស្រាយចុះម៉ែបានអាព្រីងអាឃ្លៀចបន្ទាប់ពីថ្ងៃនេះទៅយើងមិនបានជួបមុខគ្នាទៀតទេព្រោះនាងឯងហើយនឹងកូនត្រូវទៅនៅជាមួយគេដើម្បីយកប្រាក់ឲ្យបងរៀមបងរៀមបងកុំពិបាកចិត្តពេកខ្ញុំមកជួយបងហើយតើនាងជាអ្នកណាខ្ញុំគឺជាព្រះហៃសូនោះអីដែលបានសន្យាថាជួយបងនោះអីខ្ញុំធ្លាប់ជួយបងជាច្រើនដងមកហើយខ្ញុំសន្យាជាមួយម្ចាស់ទឹកម្ចាស់ដីថាជួយបងទាំងពីរឲ្យបានជួបគ្នាតែក៏មិនប្រកាសថានឹងអាចជួយបងបាន100%នោះដែរវាស្ថិតនៅលើប្រេងវាសនាបានចាត់ទុកបើសិនជាបងជាគូនឹងគ្នាមែនប្រកាសជាបានជួបគ្នាទេបងអើយតែលុយ5,000ដុល្លារវាច្រើនណាស់ឲ្យបងទៅរកណាបានម្យ៉ាងម៉ែគាត់ឲ្យដកថយហើយបងមិនត្រូវដកថយទេបងត្រូវតែរកមធ្យោបាយដើម្បីរៀបការជាមួយនាងឲ្យទាស់តែបានអញ្ចឹងតាបានជាបងរៀមមិនចាប់អារម្មណ៍នឹងយើងសោះតាមតែពិតមានស្រីផ្សេងទៀតតាតែ5,000ដុល្លារវាច្រើនណាស់ឲ្យបងទៅរកណាបានម្យ៉ាងដីស្រែឥឡូវធ្លាក់ហាងឆេងហើយនេះនាងសុភាពតាក្រែងនាងស្លាប់ហើយកុំពិបាកចិត្តតិចបងដើរបណ្ដាកាត់បណ្ដាទៅពេលណាពេលនឹងទៅពេលណាពេលនឹងវាមិនកើតទេអ្នកអាមេរិកនោះយកនាងទៅបានពេលនោះបងប្រកាសជាស្លាប់មិនធ្ងន់ធ្ងរដល់ស្លាប់ទេដឹងចាំខ្ញុំគិតមើលមើលអូខ្ញុំនឹកឃើញហើយបាត់មាត់ឲ្យចិត្ត កុំឲ្យអ្នកណាដឹងឲ្យសោះបើយើងដឹងកុំថាយើងកាត់ណាទោះបីជាគិតយ៉ាងណាក៏មិនអាចដោះស្រាយបានដែរម៉ែថាឲ្យដកថយទៅហើយរឿងនេះប្រហែលជាពឹងទៅលើព្រំលិខិតហើយទើបត្រូវបងកុំតន់អស់សង្ឃឹមក្នុងជីវិតបងពិតជាគូនឹងគ្នាហើយបើបងស្រឡាញ់នាងពិតប្រាកដមែនបងត្រូវតែតស៊ូតែបងនេះតស៊ូយ៉ាងម៉េចទៀតទៅហ៎ម៉ែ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 នាងជាមិត្តភក្តិរបស់កូនតាម៉ែនាងមិនមែនជាខ្មោចទេម៉ែម៉ែឆាប់ចេញមកនាងជាមិត្តភក្តិរបស់កូនតាចុះពួកម៉ាក់កូនអីក៏មកអាក្រក់ខ្លាំងម្ល៉េះម៉ែចេញមកថាម៉ែខ្ញុំនឹងអាក្រក់អ៊ំមើលម្ដងទៀតតើម៉ែខ្ញុំស្អប់ទេអាទីទីអាទីទីបាទទាហើយមកយកអីវ៉ាំងទាំងអស់លាក់ចូលខីក្នុងយកទៅដាក់ក្នុងហ៎អាមួយហ្នឹងបានអាឈប់សិងប្រាប់អាទូរស័ព្ទទាំងអស់អាម៉ែហែងតាំងពីអាចេហែងតាំងពីខ្លួនហែងប្រមោអញទាំងអស់អញឈប់ឲ្យតាក់តងទៅណាទៀតដែរឈប់ឲ្យប្រើទូរស័ព្ទអើយខ្ញុំដូចជាធ្វើបាបកូនខ្ញុំដឹងណាបានរ៉េបានរ៉េឃើញបានរ៉េទេគេខាងនោះចាអរគុណបាទបានរ៉េបានរ៉េហើយមានរឿងអីមិនបានជាទេថកម្ល៉េះមានរឿងអីសំខាន់ណាចាសំខាន់ណាស់បងបងចាំបានទេគឺនាងភាពនោះអីភាពចាភាពណាចេះអាគឺនាងភាពកូនតាម៉ែនសង្សារបងឯងនោះអីថាម៉េចភាពកូនតាម៉ែនភាពបងស្លាញ់អូនណាអូនកុំធ្វើបងខកចិត្តណាទេអូនខ្លាចតែបងវិញទេធម្មតាអូនជាស្រីហើយជាស្នេហាដំបូងរបស់អូនទៀតអូនបានប្រកល់អ្វីៗជូនបងអស់ហើយហើយគ្មានចម្លើយអ្វីក្រៅពីថាស្រឡាញ់បងតែម្នាក់គត់បងក្បត់ចិត្តខ្ញុំខ្ញុំនឹងចង់ពីបងគ្រប់ជាបងនឹកឃើញហើយការពិនការស្ដាប់របស់ភាពមិនតាក់ទងនឹងបងនោះទេនាងស្ដាប់តែខ្លួនឯងតាការនោះមកពីនាងគិតខ្លីពេកបងសោកស្ដាយណាស់អឺហើយមានរឿងអីបានជាម៉ាណាឯងមករំលឹកបងពីនាងអញ្ចឹងមិនមែនទេបងពីជប់មិញខ្ញុំឃើញខ្មោចនាងភាពមកចរចាជាមួយនឹងបងរៀមហើយរូបរាងវាសាហាវណាស់ខ្ញុំខ្លាចស្ទើរតែជ្រុះសក់ទៅហើយជាពិសេសខ្ញុំស្ដាប់ឮផ្ទាល់នឹងតិចណាស់បងនេះរឿងនេះបើសិនជាបងធ្វើបង្ើយខ្មោចនឹងភាពនោះវានឹងមកព្យាបាទបងយល់ល្អបងគួរតែទៅរកគ្រូទៅកំទេចធ្នូវាតែម្ដងទៅជាពិសេសបើបងចង់ឈ្នះបងរៀមហើយពេលនោះអ្វីៗទាំងអស់នឹងក្លាយទៅជារបស់បងទាំងអស់ល្អមួយយ៉ាងដែរយើងនោះទេមិនឲ្យអ្នកណាឈ្នះយើងបានឡើយពេលនោះបងរៀមនឹងក្លាយជារបស់យើងតែម្នាក់គត់ទេទេកុំអីទេទេទេកុំអីខ្ញុំសុំបទេ ធីធីថ្ងៃនេះទៅការទំនាក់ទំនងជាមួយគ្នាហាមលេចខាតព្រោះម៉ែវាបាំងជុំពាក្យគេវិញហើយទាសម្លេចចិត្តថានឹងលើកឲ្យ Mr. Sam អត់ទេទេអាទីទីអញជួយមើលបងកុំឲ្យវាចេញក្រៅឲ្យសោះបាទទាកងស្រីយើងជាអ្នកទុកឡាក់បាទឲ្យវាទុកលាក់ខ្លួនវាខៃលុបវាបានហើយបាត់ស្អីគេហ៎បាក់អានោះម៉ែអាស្អីគេទៅបាត់នឹងហើយអើយបាត់អានឹងអានឹងស្អីគេហើយអាទីនេះហើយទេខ្ញុំមិនមែនជាវត្ថុទេខ្ញុំគឺជាមនុស្សខ្ញុំមានបេះដូងមានឈាមជ័រមានវិញ្ញាណខ្ញុំសូមវទេកុំយកពីគេថ្លៃពេកខ្ញុំទាំងពីរបានជាស្រឡាញ់គ្នាចូលទៅហើយខ្ញុំអត់ស្រឡាញ់អាមីស្ទ័រសែមទេខ្ញុំស្រឡាញ់បងរៀមបើកទ្វារទេទេបើកទ្វារទៅទេស្នេហ៍ពិតរបស់កូនហើយស្នេហ៍ភក្តីមានន័យចេញពីបេះដូងបងរៀមអើយរឿងអើយបងរៀមអូយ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 អបគុណឡើងហើយអូយនិមន្តលឿនមែនលោកអើយលោករឿងអើយរៀមអើយអូយអូយរឿងអើយអារៀមអូយអូយនិមន្តមួយមួយអារៀមអើយអូយលឿនម៉ែអូយដល់មកហូបបាយហើយបងរៀមអញឃ្លានទៅស៊ីមុនទៅមកបង្ហើយដាញ់ទៅសិនទៅហូបបាយថ្ងៃហើយណាមកអារៀមអើយអូយងាប់ហើយមិនលឺទេអីហ្នឹងណាអូយហើយប៉ុណ្ណឹងហើយមិនលឺទៀតណាបងរៀមអូយបងរៀមណាអូយអូយបងរៀមមាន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 សបត់ទេមានសបត់សបត់អូយសបត់អូយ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 ងាប់ហើយផុងជ្រៃជ្រៃមែនលោកឯងផុកនេះអូយងាប់ហើយសបត់នៅលើឪសោះហ្នឹងណាលោកឯងលោកឯងសបត់សបត់មកយកខ្លួនឯងទៅងាប់ហើយយកមកបន្តិចមកយកទៅណាអូយនិមន្តមកលោកឯងយកទៅអូយងាប់ហើយអូយនិមន្តមកនិមន្តមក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 អើយមកណាលោកណាណាលោកឯងនិមន្តមកនិមន្តមកលោកឯងប្រយ័ត្នតិចប្រយ័ត្នតិចណាលោកឯងណាអូយមកមកនិមន្តមកនិមន្តមកកណាដឹកដៃនិមន្តស្រួលបួអូយផុកជ្រៃជ្រៃណាអូយមកកណាអនេះរៀមសម្បុតកណាលោកតាសម្បុតនរណាគេទៅលោកតាអូគឺសម្បុតនាងហួយនាងហួយហ្នឹងនៅអាត្មាចម្រើនពរកណាលោកតាទៅឲ្យណារៀមណាអូយហត់ណាស់លោកអើយ សូនព្រមបាត់អូនទៅហើយមកមួយបងយំសែនកង្វល់នឹងស្នេហាធ្លាប់រួមមេត្រីវៃវៃប្រែប្រួលអស់ហើយរូបមានប្រាំងមកគប់ចិត្តណៃថ្លៃធម្មជាតិខៀវស្រងប្រជាស្រពោនដិតនៃស្នេហ៍ភក្តីគ្មានតម្លៃឡើយណាពេលលើប្រែបាត់មិនឃើញស្នេហ៍មានតែចិត្តខ្លោចផ្សាខំភ្លេចអើយអូននៅទីណាស្នេហ៍អើយ5000ដុល្លារខឹងស្លាប់ដាច់ស្នេហ៍ ណែបង បងរៀម ចង់ជួ អរប គុណណាស់បងទៅវិញហើយបងក្លែងខ្ញុំទៅវិញហើយបង នៅទីណា បងចង់ជួបបងចង់ចរចាចង់ប្រាប់ថាបងនឹកអូនណាស់តើអូនមាននឹកដល់បងដែរទេបងនឹកណាស់ពេលវេលាចេះតែកន្លងផុតទៅរៀមចង់ជួបតើត្រូវធ្វើដូចម្ដេចទៅទើបបងបានជួបអូននឹកអូននឹកណាស់តើពេលនេះអូនកំពុងតែធ្វើអ្វីតើអូនមិននឹកដល់បងខ្លះទេបងសង្ឃឹមថាស្នេហារបស់យើងនឹងបានជួបគ្នាជាតិនេះបងស្រឡាញ់អូនបងគ្មានប្រាក់5000ដុល្លារសម្រាប់ស្នេហាយើងឡើយចុះហេតុអីបានជាទារបស់អូនគាត់មិនអាណិតដល់បងហេតុអីបានជាគាត់ស្អប់បងខ្លាំងម្ល៉េះជាចុងក្រោយរៀមគ្មានពាក្យអ្វីក្រៅពីសេចក្តីស្នេហានិងក្តីស្រឡាញ់ដល់នារីម្នាក់ដែលឆ្លាក់ជាប់នៅក្នុងបេះដូងរបស់បងហើយបងចង់ប្រាប់អូនថាបងនឹកអូនបងចង់ប្រាប់អូនថាបងនឹកអូនជានិច្ចរងចាំអូនរហូតលាហើយមិនចាស់ស្នេហ៍លាទាំងអាល័យពីបងរៀមកំសត់ស្នេហ៍ បងរៀមបងរៀមបងរៀមអូននឹកបងណាស់អូនមិនដឹងថានឹងធ្វើម៉េចបានជួបបងទេបងកុំដាក់ទោសអូនអូនស្រឡាញ់តែបងម្នាក់គត់ក្នុងជាតិនេះបងរៀមខ្លួនអូនជាស្រីតើឲ្យអូនដោះស្រាយដល់របៀបណាទេបងខាំងអូនមិនឲ្យអូនជួបនឹងបងអូននឹកបងណាស់អូននឹកណាស់ម្ចាស់ស្នេហ៍ចិត្តអូនជាចុងក្រោយអូនគ្មានពាក្យអ្វីប្រាប់បងក្រៅពីពាក្យថាស្នេហ៍បងតែមួយគ្មានថ្ងៃព្រោះតែ នឹកណាំងនួនល្អមកចាំងស្នេហ៍ស្នងបងនៅទីណាឬជីវ៉ាផ្លេចអូនឬអ្វីនឹកណាំងប្រថ្លៃចរណៃអូនស្នេហ៍បងណាហើយអ្វីស្នេហ៍យើងមានបញ្ហាមេបាប្រេងស្នេហ៍ហើយមានមេអនុស្សាវរីយ៍យើងទាំងពីរជាប់ក្នុងបេះដូងស្រីមួយនាទីពិតជាមានន័យដឹងទេចរណៃប្រថ្លៃមេត្តាដល់អូនផ្ញើសំនៀងទៅប្រជីវ៉ា នេះជារាត្រីទឹកឃ្មុំហើយយើងមកហានីមូនជាមួយគ្នាយ៉ាងសប្បាយទាំងពីរនាក់ក្រោយពីរៀបការហើយមិនច្បាស់គិតអ្វីនោះទេសំខាន់ឲ្យតបងស្រឡាញ់អូនអូខេបងឆាប់ទៅងូតទឹកសិនទៅបាទទទួលបញ្ជាជិលព្រមតែសូមហាមណាមិនឲ្យលួចមើលបងមួយទឹកទេអូនមិនមើលទេប៉ុន្តែបើសិនជាអូនលួចមើលនឹងកើស៊ីភ្នែកហើយជួបគ្នាចឹងសប្បាយមែនទែនមកយើងទៅលេងខាងនោះទៀតស្រីស្រីស្អាតណាស់វើយណាកុំមើលស្រីស្រីនៅក្នុងវត្តគេមិនឲ្យញ៉ាយស្រីទេបាបអូមែនយល់អូខេតោះអាំណែជំទាវបងចង់នាំ Mr. Handsome និងទីទីទៅលេងខាងនោះយ៉ាងម៉េចដែរទៅទេហើយចុះបងហួយនោះអូយមិនដឹងជាបងហួយស្អីទេឲ្យគេ romantic នៅខាងក្នុងហើយយើង romantic នៅខាងនោះអូខេទេអូខេOkay, see you next time. Okay, bye bye. ណែលីថាយប់ហ្នឹងខោល្អមើលណាបងមកដល់លេងចឹងសប្បាយទេបងត្រូវហើយសប្បាយមែនញ៉ាំមិនណាគេអីគេអម៉េះចាញ់មើល បងរៀមខ្ញុំសុំទៅមើលបាយបាយអត់ទៅទៅហើយកុំជួបគ្នាវើយទៅមើលល្ខោនវិញល្អជាងគ្នាបងរៀមចាំទៅមើលល្ខោនទេបងរៀមទៅមើលល្ខោនទៅហើយតោះយើងណែអូយជួតោះយើងទៅមើលល្ខោនគេអីទៅក៏ទៅតោះបងហួយពួកយើងទៅខ្នោះវិញហ៎ឬមួយក៏អូនឯងចង់ទៅមើលល្ខោនគេដែរហ៎ខ្ញុំចង់ទៅផ្ទះបើបងចង់នៅលេងបុណ្យក៏តាមចិត្តពធហួយហើយបានចូលអូននិយាយបាននេះបងស្រឡាញ់អូនហើយនឹងគ្រួសាររបស់អូនតែស្រុកភូមិរបស់អូនណាបងយល់ថាទីនេះដីហុយខ្យល់អាកាសក៏មិនល្អពេលដែលយើងរៀបការរួចយើងទៅនៅអាមេរិកទាំងអស់គ្នានៅទីនោះសប្បាយសមនឹងសម្រស់របស់អូនថ្ងៃនេះអូនមិនញញឹមពេញមួយថ្ងៃហើយធុញនឹងបងណាស់មែនទេអូខេបើអូនស្រេកទឹកចាំបងទៅទិញឲ្យចាំបងផ្លែណាហួយហួយបងនឹកអូនបងនឹងថាអូនប្រកាសជាមកទីនេះបងឆាប់ត្រឡប់ទៅវិញទៅចាំពេលក្រោយចាំយើងជួបគ្នាទៀតអូយលោកសេះមកដល់ហើយតែមកដល់ពិតជាមានរឿងធំជាមិនខានទោះបីយ៉ាងណាក៏ដោយក៏បងមិនទៅណាដែរបងស្បត់ក្នុងចិត្តហើយថាបើគ្មានហួយបងមិនអាចរស់នៅបានទេបងត្រូវការអូនបងចង់នៅក្បែរអូនគ្រប់នឹងហាមចេញចូលរបស់បងតែអូននឹងទេថាបងនឹកអូនប៉ុណ្ណាហេតុអីបានជាអូនបំភ្លេចនៅអ្វីៗដែលយើងបានសច្ចាជាមួយគ្នា សិនជាបងសេមមកទាន់បងប្រកាសជាមានគ្រោះថ្នាក់ទេអូនទេទោះបីជាស្ថិតនៅក្នុងស្ថានភាពណាក៏ដោយក៏បងមិនអស់អ្នកណាម្នាក់មកបបាយយើងទាំងពីរបានដែរអូនយល់ថាពេលនេះអ្វីៗមិនល្អប្រសើរទេបងឆាប់ត្រឡប់ទៅវិញចឹងដកឃ្លាគិតរកច្រកចេញបងគ្រាន់តែដឹងថាអូនស្លាច់បងតែម្នាក់គាត់ទៅបានហើយគ្មានអ្នកណាអាចមកជំនួសបងបានទេគឺគ្មានអ្នកណាអាចមកបដូរសម្លេងបដូរឈ្មោះទាំងរូបរាងដែលធ្លាប់ឆ្លាក់ជាប់ក្នុងក្រអៅបេះដូងអូនអូនចង់នៅក្បែរបងទោះបីជាយើងក្រលំបាកយ៉ាងណាក៏ដោយអូយបងរៀមបងរៀមគេមកហើយគ្នាគេច្រើនណាស់បងមករត់បងរៀមបងរៀមមកគេមកហើយគេច្រើនណាស់ចាំសៀងបងរៀមបងរៀមឯងធ្វើស្អីគូដល់របស់យើងកុំធ្វើបាបគាត់បងរៀមកុំធ្វើបាបគាត់បងរៀមបងរៀមកុំធ្វើបាបគាត់អីពួកឯងចាត់ការវាអញបងរៀមពួកឯងចាប់វាអញបាយគាត់ទុកអញបដៅវាឲ្យវាដឹងថាស្នេហាវាមានវណ្ណៈកុំធ្វើបាបគាត់បងរៀមបងរៀមពួកឯងចាប់វាអញបងខ្ញុំអញនឹងឈុំមុខរបស់វាឲ្យវាដឹងថាស្នាមនេះគឺជាស្នាមស្នេហ៍ដែលអ្នកក្រថោកទាបដូចជាវាទទួលយកទៅបងរៀមអថោកទាបយើងក្រមែនតែមិនលួចស្នេហ៍ពីអ្នកណានោះទេកុំធ្វើបាបគាត់បងរៀមពួកឯងចាត់ការវាឲ្យសមនឹងទោសកំហុសរបស់វាឯងកុំមើលងាយអ្នកក្រដូចយើងថ្ងៃនេះយើងយកឈាមមកប្ដូរជាមួយឯងហើយមកមកសាបានហើយពួកឯងក៏ធ្លាប់ដឹងដែរថាអញជាមនុស្សបែបណានោះអាចច្រៃថ្ងៃនេះជាថ្ងៃសាររបស់ឯងហើយបងរៀមកុំអីកុំធ្វើបាបបងប្រុសខ្ញុំអីខ្ញុំសូមវកុំធ្វើបាបគាត់អីខ្ញុំធ្វើបាបគាត់អីខ្ញុំសូមវកុំធ្វើបាបគាត់បាបគាត់អីអថោកទាបបងរៀមខ្ញុំសូមវកុំធ្វើបាបគាត់អីណាអញឆាប់ដោះលែងហួយទៅបងប្រុសដោយអញយល់ដល់ម្ចាស់ស្នេហ៍របស់អញទុកឲ្យហើយរួចខ្លួនម្ដងចុះធ្វើបាបគាត់ធ្វើបាបគាត់អីបងរៀមពួកឯងចាំវាទៅចងនៅចៃដីខាងក្រោយអញឆាប់ដោះលែងហួយទៅបាទច្បាស់អាលៀងឯងកុំធ្វើបាបអូនជឿណាខ្ញុំសូមអាលៀងកុំកុំកុំធ្វើបាបគាត់បងរៀមលែងទៅបងរៀមលែងពួយបងរៀមបងរៀមបងស្លាញ់អូនតាមមកមកយូរចង់ទៅណាក៏ទៅទៅព្រោះយើងត្រូវការនៅតែពីរអ្នកជាមួយបងទីទីបាទលោកស្រីពេលនេះបងទីទីនឹងក្លាយជាចំណីរបស់មីហើយខ្លាំងពេកកន្លែងនេះមានមនុស្សច្រើនណាស់អឹមយើងគួរតែទៅរកកន្លែងរ៉ូមែនទិកជាងនេះបន្តិចតើបាទបាទតិចមីស្លាប់នៅលើបង្គងទេដឹងស្លាប់ក៏ស្លាប់ចុះចាត់ការវិញសិន ចាំមើលដល់លោកគ្រូល្បីឲ្យប្រាប់តែគាត់មកឲ្យខ្មោចអត់ហ៊ានជាមួយគាត់ចឹងហ្មងអើមែនហ្នឹងពួកឯងចាំមើលខ្មោចបង្ហាញខ្លួនឥឡូវហើយហ្នឹងហើយមែនហើយលោកគ្រូពិតជាប្រកែមែនសូម្បីតែកម្រើកបន្តិចក៏គ្មានផងអើយព្រឺសម្លា យើងជាគ្រូខ្មោចមានឈ្មោះបោះសំឡេងជាយូរណាស់មកហើយយើងធ្វើអ្វីក៏គិតពីគេឈ្មោះរបស់យើងដែរនេះលោកគ្រូបកាណាចាប់ខ្មោចកញិចចាំមើលឲ្យដឹងដៃអូយគេធ្វើអីហ្នឹងណោះអូយជុំជុំគ្នាល្អមែនទេធ្វើអីហ្នឹងធ្វើអីហ៎គេធ្វើអីដឹងហ៎ចាប់ខ្មោចណាអូយចាប់ខ្មោចហ៎ស្គីមស្គីមណាអូយងាប់ហើយអូយគេចាប់ខ្មោចយ៉ាងម៉េចទៅណោះគេហ៊ានណោះអូយអូយគួរឲ្យខ្លាចដល់ហើយនេះមែនហើយធ្វើស្អីមើលណោះគេកំពុងសោតមុនឲ្យខ្មោចគេឃើញតែនេះអូយដូចជាធំខ្លាំងសាសាស្អុយស្អុយយ៉ាងម៉េចមិនដឹងទេនេះអីគេអូយទៅចុះស្អីហ្នឹងមកលូកចំកន្លែងហ្នឹងអូយអូយស្អីអើយណែហើយមើលអីក៏មើលតែមិនក៏ចាំអញរាវអញណាអញមិនរាវហែងណាអញខ្ទេមែនប៉ុន្តែអញមិនស្រឡាញ់ខ្ទេដូចឯងទេយើងស្រឡាញ់ប្រុសទៅវិញទេគាត់បាផងហ៎រាវឲ្យថាមិនរាវទៀតអូយអាហេយអូយអូយអើយទៅហើយមិនខ្ចប់ខ្លាំងម្ល៉េះជួយមកលោកគ្រូជួយមកបាយលោកគ្រូជួយលោកគ្រូមិនចេះលោកគ្រូអត់នៅឲ្យស្ងៀមទៅមកលោកគ្រូលោកគ្រូលោកគ្រូមិនចេះលោកគ្រូមិនធ្វើទេលោកគ្រូអាគ្រូចង្រៃយើងមិនបានបំពេញលើឯងទេព្រីងមកហើយលោកគ្រូហេតុអីក៏ពួកឯងមកបំពេញលើយើងលោកគ្រូយើងនឹងសម្លាប់ឯងលោកគ្រូចាត់ការពីទៅលោកគ្រូលោកគ្រូសម្លាប់ពីទៅលោកគ្រូសម្លាប់ពីទៅមកញ៉ាំមើលសម្លាប់ទេអូបកែមែនបែជាចាំមែនអូមកមកហើយមកទៅលើបានទេឲ្យកុំខ្លាចកុំចោលជើងកុំសូមជុំលេងលេងទៅពួកឯងថៃលេងបាទបាទច្បាស់បាទខ្ញុំមិនទៅទេលេងលេឡាឆាប់ចូលឡានណាច្បាស់ចេញចូលទៅលេងទេលោកកណ្ដុំខ្ញុំទៅ បានស្អីអូនពួកយើងគង់តែខ្លាចទៅជាប្តីប្រពន្ធគ្មានតាកុំខ្លាចអីអូនលេងលេងខ្ញុំទៅលោកគិតធ្វើស្អីលេងណែសៀមនាំខ្ញុំមកទីនេះធ្វើអីពួកឯងជប់ឡានភ្លាមទៅ ចាំបាច់គេអញណាបើឯងចង់មើលច្បាស់ក៏មើលទៅអញមិនកេះឯងណាអេកេះហើយថាមិនកេះទៀតវិញអើយច្បាស់ខ្មោចខ្មោចអើយកំអើនេះអើ មកបងទីទីក្រោកឡើងទៅជួយបង្រៀនតែឆាប់ទៅជួយបង្រៀនតែបរៀមបងហួយបងទៅជួយបង្រៀនទៅពីអ្នកនោះទៅឲ្យខ្ញុំជាអ្នកចាត់ការអញ្ចឹងខ្ញុំទៅជួយហាណាចាជួយផងជួយខ្ញុំផងជួយខ្ញុំផងមានអ្នកណានៅទេណាស្អីទេទៅមើលមើលជាងក៏បានដែរទុកវាចោលនឹងទៅស្អីទេតោះនិយាយឆាប់ទៅមើលទុកចោលនឹងសិនណាជួយខ្ញុំផងជួយខ្ញុំផងបរៀមបរៀមខ្ញុំចង់ជួបអាហួយខ្ញុំចង់ជួបអាហួយជួយខ្ញុំផងជួយផងជួយផងគឺនាងស្រីឲ្យគេជួយហ៎ហើយមានរឿងអីខ្ញុំបង្វែងផ្លូវមិនដឹងគេទៅផ្លូវណាទេអូអញ្ចឹងហ៎អេនាងស្អាតដែរតានេះត្រូវឲ្យស្អាតមែនបើអញ្ចឹងយើងដាក់ចិត្តជួយនាងតែម្ដងទៅណាយកតាប៉ុនទៅត្រូវខ្មោចខ្មោចខ្មោចអើយខ្មោចចាំយើងផងអលឿនឲ្យខ្មោចអលឿនអលឿនចង់រត់ទៅណាយើងនឹងសម្លាប់ឯង ទៅណាចាមិនក៏លឿនម្ល៉េះដូចជាធំក្លិនខ្ទើនៅម្ដុំនេះ ខ្មោចទៅបាត់ហើយឥឡូវទៅបាត់ហើយអូយអូយអាយ៉ាអូយអូយអូយចាំផងផងផងអូយអូយជួយផងខ្មោចខ្មោចជួយផងខ្ញុំខ្លាចហើយកុំធ្វើបាបខ្ញុំខ្ញុំខ្លាចហើយណាមិនរួចទេកុំធ្វើបាបខ្ញុំខ្ញុំខ្លាចហើយអូខ្មោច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 ភាពបងខ្លាយហើយភាពកុំធ្វើបាបបងកុំធ្វើបាបបងភាពភាព ភាពបងខ្លាយហើយភាពភាពបងរៀងហើយកុំធ្វើបាបបងលោកតាលោកតាលោកតាខ្មោចខ្មោចលោកតាជួយខ្ញុំកណាផងលោកតាលោកតាជួយខ្ញុំកណាផងលោកតាលោកតាលោកតាជួយខ្ញុំកណាផងលោកតាខ្មោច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 លោកតាលោកតាខ្មោចខ្មោចលោកតាជួយខ្ញុំកណាផងសពិសតាអវេរាហោនតោសុខតាហោនតោអាត្មាសុំបិណ្ឌបាតបានទេកម្មអ្នកណានៅនោះទទួលនាងភាពអើយដោយសារឯងមានកម្មទៅឯងទទួលបែបនេះកុំចងកម្មពីវរាបែបនេះទៀតដកលេងវាទៅវាគឺជាប្រុសព្រានខ្ញុំកណាខ្លាយទៅជាព្រាយក៏ដោយសារតែវាដែរខ្ញុំកណាមកទាជីវិតវាអាមនុស្សអាក្រក់បែបនេះឲ្យវារស់យូរក៏មិនបាត់ដែរមិនមែនខ្ញុំកណាទេលោកតារងាប់នៃកៅមិនចងពីជឿអាត្មាទៅទោសៈមោហៈធ្វើឲ្យមនុស្សគ្រប់រូបដូចជាដុតភ្លើងរោលបើសិនជាសត្វលោកគ្រប់អាត្មារំងាប់ទោសៈមោហៈបាននោះអ្វីអ្វីវានឹងល្អប្រសើរអាត្មាសូមបិណ្ឌបាតទៅចុះណាឯងនឹងទៅកាន់ឋានសុគតិភូមិឯងទៅចាប់ជាតិថ្មីណាភៀមណែនំអាហួយកូនខំណូណាថាម៉េចខ្ញុំហ្នឹងអ្នកអាហួយកូនចឹងឯងណែអ្នកខ្ញុំមានតែប៉ុណ្្នឹងទេចូលឆែកមើលទៅទោះបីអារៀមវាស្រឡាញ់កូនចឹងឯងពិតមែនតែគេមិនធ្វើអំពើថោកទាបទេកូនខ្ញុំនៅតែពីចោខំមានចោកូនអ្នកនំឯងណាខ្ញុំមិនហ៊ានថាអ្នកឯងលាក់កូនខ្ញុំទេ Trời ơi, tao con sĩ nhung mưa từ đó ta lên na thì ai ơi ai tôi là sắp từ kình luôn nhé ông mình với chấp con dân từ a tì tì ơi ខ្ញុំខលតដែរតែតាក់ទងមិនបានសោះតាមខ្ញុំឮជំទាវអូនថា Mr. Sam ឡើងយន្តហោះទៅបាត់ហើយម៉ា ថាម៉េច Mr. Sam ទៅអាមេរិកអើយទៅអាមេរិកណាតាមខ្ញុំដឹង Mr. Sam ចាប់អូនហួយទៅបាត់ហើយខ្ញុំប្រកាសណាស់វាវាយខ្ញុំស្លាប់វាបានចាប់បង្ហួយទៅពិតមែនណាឥឡូវនេះខ្ញុំមិនទាន់បានឆ្លោះកផងឯងចុះកយល់អគួរតែប្តឹងសមត្ថកិច្ចទៅអើឲ្យគេជួយទៅអើអើអើក្រែងអាចជួយបានមែនហើយអឺអឺអឺមិនគិតទេអើយកូនយើងកូនស្រីបើលឺដល់កលិនណាក៏មកគេកលិនហ្នឹងហើយដល់ដំណាក់កាលនេះទៅហើយនៅខីម៉ាគេស៊ីអីទៀតអាមកពីឯងនឹងចង់បាំងកងទៅអាមេរិក បងអញក៏ចឹងដែរហាបងអញក៏អញ្ចឹងដែរដូចគ្នានេះហ្នឹងអូខ្ញុំនឹកឃើញហើយអ៊ំយើងសាកទៅរកផ្ទះលោកមេព្រៃមើលក្រៃលោកបងនរៈគាត់ចាប់ទៅខ្ញុំរត់យកទៅព្រះយកទេអ៊ំរឿងអីដែលខ្ញុំចាប់បន្ហួយនោះតាមខ្ញុំដឹងតាមលោកជំទាវប្រហែលជាខ្មោចលងហើយទៅអាមេរិកបាត់ទៅហើយប៉ុន្តែវាសំខាន់បាត់បងហួយហ្នឹងណាខ្ញុំក៏សង្ស័យថាអញ្ចឹងដែរលោកអ៊ំយើងមិនលឹងថាជឿឯងបានឬក៏អត់នោះលេតោះជិះទៅ អូយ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 កុំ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 ណាអូនហួយទៅបងបាសវិញបានហើយអូនឯងទៅពួនកុំឲ្យគេឃើញឲ្យសោះណាលឺហេប្រយ័ត្នគេឃើញការពិតខ្ញុំនៅទីអារាមក៏ល្អម្យ៉ាងដែរខ្ញុំប្រហែលជាសម្រេចចិត្តថាបោះលៀងបាបអូយដែលបានសាងពីជាតិមុនមិនបានល្អកាត់មកជាមនុស្សនឹងគេដែរតែអកុសលអ្វីដែលបងប្រាថ្នាបែរជាធ្វើមិនបានសម័យឥឡូវនេះចាស់ទុំនៅតែគិតរឿងរើគូសកលដែលគាត់ជាអ្នកកំណត់ទៀតចុះបើយើងរស់នៅដោយគ្មានសុភមង្គលតើគាត់មករស់នៅជាមួយយើងដែរឬអត់បងបងខ្លាំងដូចជាបងក៏ល្អម្យ៉ាងដែរគ្មាននរណាមករញ៉េរញ៉ៃក្នុងជីវិតបងអូយហើយអូនឯងមកតូចចិត្តស្អីហ្នឹងណាបាននិយាយអំពីឪពុកម្ដាយរបស់បងវិញណាបង្កើតបងមកខុសគេហើយវាសនាកំណត់មកឲ្យទៅជួយទៅមនុស្សបោកប្រាព្រោះខ្លះណាធ្វើជាស្រឡាញ់ចង់ចិត្តនៅក្បែរតែទីបំផុតណាបោកប្រាតែទាំងអស់ហ្នឹងរឿងនេះអូយលោកឪចាំអាត្មាទៅនិយាយជាមួយចឹកជេងឲ្យឯងនឹងអារៀមវាត្រូវទៅជួបគ្នាអឺហួយហួយបងបងរៀមអូយបងភ័យខ្លាំងណាស់ខ្លាចអ្នកអាមេរិកយកអូនទៅបានហួយការពិតទៅអូននៅទីនេះសោះអូនដឹងទេអ្នកទាំងអស់គ្នាខ្លាចបាត់អូនទេបងដឹងទេព្រមលិខិតនិងប្រេងវាសនាមិនអាចកំណត់ឲ្យយើងជួបគ្នាបានឡើយទេបងត្រូវរស់នៅក្បែរអូនបងស្រឡាញ់អូនបងមិនអាចឲ្យនរណាមកបំបែកអូនពីបងបានឡើយទេបំផុតស្នេហាអ្នកទាំងពីរបានជួបគ្នាហើយអូនដឹងទេអ្នកទាំងអស់គ្នាគេភ័យខ្លាចខ្លាំងណាស់គេខ្លាចអ្នកអាមេរិកនាំអូនទៅណាទេបងរៀមចឹងទាំងពីរមិនអាចប្រឆាំងនឹងព្រំលិខិតបានទេបងទៅវិញទៅទេអត់ទេបងមិនអនុញ្ញាតទេអូនមិនអាចឃ្លាតពីបងបានទេបងស្រឡាញ់អូនបងចង់នៅក្បែរអូនជើងរស់នៅជាមួយគ្នាអូនហួយបងស្រឡាញ់អូនណាហេហេហេណូណូបូវានៅកន្លែងនោះណូណូចឹកចេញមកហើយចឹកចេញមកហើយ កូនរៀមម៉ែអូខៅប៉ែជេងឯងល្មមមើលនៅស្រុកយើងហើយជេងគេថាទុកដាក់កូនចៅឲ្យមើលផៅសន្តានយ៉ាងម៉េចដែរបើអាត្មាសុំបិណ្ឌបាតឲ្យដាក់ទៀនសេចក្តីស្នេហាដោយស្មោះស្ម័គ្ររវាងអារៀមនិងនាងហួយអកណាខ្ញុំមានពាក្យអីនិយាយតទៅទៀតလဲចង់ឃើញតែកូនមានសេចក្តីសុខប៉ុណ្្នឹងឯងកូនរៀមម៉ែឪម៉ែសន្យាថានឹងរៀបការឲ្យកូនទាំងពីរចុះអើបងរៀមសុំបំណងហើយកូនរៀមម៉ែត្រេអូ cái gì đâu hả អូយមកទៀតហើយអូយអូយគួរខ្លាចណាស់លោកអើយដល់ការកំណត់ដែលឯងត្រូវចាប់ជាតិហើយឯងអស់កម្មពីវរានៅទីនេះហើយខ្ញុំមកជូនពរបងរៀមសូមឲ្យស្នេហាបងរៀមជួបតែសុភមង្គលជារៀងរហូតទៅខ្ញុំមិនលាអ្នកទាំងអស់គ្នាហើយយើងអរគុណឯងហើយដែលបានជួយយើងទាំងពីរនេះសូមឲ្យឯងទៅកាន់សុគតិភពចុះ បងទេទេឈប់សិនអូយអូយនៅមិនតន់តែឲ្យម្ហែកទៀតណអឺទានៅខ្ញុំម្នាក់ទៀតដែលជាកុំប្រសារបស់ទាកុំពិសាអូមែនហាទាចយអើយចិត្តលូខោងប៉ែ